រដ្ឋមន្ត្រីការបរទេសចិននិងកាណាដានឹងជួបចរចាគ្នានៅទីក្រុងប៉េកាំងនៅថ្ងៃសុក្រនេះដើម្បីពិភាក្សាអំពីបញ្ហាសន្តិសុខក្នុងតំបន់និងពិភពលោកព្រមទាំងលទ្ធភាពនៃកិច្ចសហប្រតិបត្តិការទៅលើបញ្ហាប្រឈមរួមគ្នារដ្ឋមន្ត្រីការបរទេសកាណាដាលោកស្រី Melanie Joly នឹងជួបពិភាក្សាជាមួយសមាភិកិច្ចិនលោក Wang Yi នៅទីក្រុងប៉េកាំងនៅថ្ងៃសុក្រសប្តាហ៍នេះដើម្បីពិភាក្សាអំពីទំនាក់ទំនងទ្វេភាគីនិងបញ្ហាសន្តិសុខនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះគឺជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោកស្រី Joly ទៅកាន់ប្រទេសចិនក្នុងនាមជារដ្ឋមន្ត្រីការបរទេសតបតាមការអញ្ជើញរបស់លោក Wang Yi រដ្ឋមន្ត្រីទាំងពីរនឹងពិភាក្សាអំពីបញ្ហាសន្តិសុខក្នុងតំបន់និងពិភពលោកព្រមទាំងលទ្ធភាពនៃកិច្ចសហប្រតិបត្តិការលើបញ្ហាប្រឈមរួមគ្នាក៏បញ្ជាក់ថាទំនាក់ទំនងរវាងចិននិងកាណាដាបានជួបភាពតានតឹងនឹងគ្នាចាប់តាំងពីចុងឆ្នាំ2018បន្ទាប់ពីជនជាតិចិនម្នាក់ត្រូវបានឃុំខ្លួននៅកាណាដានឹងការចាប់ខ្លួនជនជាតិកាណាដា2នាក់នៅក្នុងប្រទេសចិនទោះបីជាពួកគេទាំង3ត្រូវបានដោះលែងក៏ដោយក៏ការចោទប្រកាន់របស់ទីក្រុងអូតាវ៉ាអំពីការជ្រៀតជ្រែករបស់ចិននៅក្នុងប្រទេសកាណាដានៅតែបន្តដែលធ្វើឲ្យទំនាក់ទំនងមានភាពតានតឹងដំណើរទស្សនកិច្ចនេះកើតឡើងមួយសប្តាហ៍បន្ទាប់ពីសមាជិកអង្គការ NATO រួមទាំងកាណាដាបានចេញសេចក្តីប្រកាសមួយដែលបានហៅចិនថាជាអ្នកជួយដ៏សំខាន់ក្នុងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនហើយបាននិយាយថាទីក្រុងប៉េកាំងបានបង្កបញ្ហាប្រឈមជាប្រព័ន្ធដល់សន្តិសុខអឺរ៉ូអាត្លង់ទិក